Eleven មកពីក្លឹបអេលីតគុនខ្មែរសង្កេសហាមកក្លឹបទីបញ្ជាការដ្ឋានកងពលទូចលេខ70បាទហើយផ្ញើបងបងនៅខាងកងពលទូចលេខ70ទាំងអស់បងបាទហើយសម្លាញ់សម្លាញ់បាទនៅខាងកងពលលេខ70ទាំងអស់ក្រាងង70បាទបិលបារាំងគេថាអឺបាទយ៉ាឆ្វេងមួយសិនបាទគីឡូឆ្វេងបាទចាជើងនឹងគេថាទាត់ប្រហែលបាទយ៉ាស្ដាមមួយទីសិនយ៉ាឆ្វេងសងទៅវិញបាទសីហាកាប់ក្រៅមួយប្លប់មួយបាអូយណែកបៀសកាដាកាដាយកដៃកបៀសតែបន្តិចទៅឲ្យកងដៃហានេះប៉ែលហើយបាទតែនឹងវាមិនបានគេហៅថាកំប្រើកម្លាំងពេញហើយស្នាមរៃយ៉ាជឿញមិនជឿញวัดสุดชีวัดสามอ่ะสี่ห้าลูกสามอะไรเทียชีวิตโปรตัวเองไปสี่ห้าตาเทียชีวิตเทียชีวิตมาเจอเด็ดไปเทียกลุกับเลยจริงគាត់ឆ្វេងបកដល់ដៃស្រាំរបស់សីហាបាទអូណាទឹកគុលក៏ផ្លូវផ្លាប់មួយបាទធ្វើឲ្យខាងសីហាដាក់ចង់ដាក់គូតអង្គុយទេបណ្ដៃវាមិនដល់ទេបាទទាត់គុលក៏ផ្លូវឆ្វេងបាទសីហាយ៉ាឆ្វេងលោកស្រាំរៃបាទវាសីហាបាទឆ្វេងស្រាំទាត់ស្រាំមិនជើងតាមទៀតបាទទាត់ឆ្វេងមកពី7គីឡូទាត់ជើងក្រៅមកវាសីហាបាទផ្លប់មកដៃស្រាំបាទយ៉ាមកយើងឆ្វេងទាត់កាប់ខ្មោមួយយ៉ាស្រាំមកដៃទៀតបាទអូហូយណែគេហៅថាកັບចិត្តទល់រួមលំដើមលោកស្ដាំលោកកណ្ដាប់ដៃស្ដាំចូលគេហៅថាចុងដង្ហែមួយបាទវាសីហាបាទចលោខោឆ្វេងទីវិខារបាយអ្នកតស៊ូដកអស់ចាបើកំពុងជំនួយគ្រួក្បាលបាទបើកបោប្រកបដោយសុវត្ថិភាពបាទជាមួយនឹងខារបាយបាទឥឡូវនេះទេសនានៅទឹកទី2បាទកំពុងតែសន្ទប់បាទខាវឆ្វេងមកដាក់ប្លប់មួយឡើងជង្គង់ឆ្វេងសងស្ដាំមកវិញបាទពីសីហាស្ដាំរបស់សីហាជាជង្គង់កាច់មកលើអាញាក្រៅទប់ទៅមិនញេកុំបាយឆ្វេងបាទលោកដនរិទ្ធបាទលោកឆ្វេងតាត់ជើងក្រោមសងប្រូម្នាក់ម្ដាយកញ្ចប់មុខដៃឆ្វេងមកដាក់ធាក់ស្ដាំមួយបាទបាត់មកឯងចូលតាត់គូលកំភ្លឺអោបឡើងជង្គង់ជុំកងឆ្វេងប្រូទៅវិញលើអាញាក្រៅញ៉ែចំបែតាត់ជើងក្រោមណែតាត់ស្ដាំឡើងជង្គង់ជុំកងស្ដាំសងឆ្វេងទៅវិញបាត់ម៉ែងសងជង្គង់ឆ្វេងជុំកងស្ដាំមុខមួយជង្គង់ឆ្វេងសវិនបោកឆ្វេងស្ដាំសងថែមឆ្វេងមកជង្គង់ឆ្វេងមួយទៀតបាទលើអាញាក្រៅញ៉ែចំបែគាត់ជើងក្រោមឡើងជង្គង់ស្រាំជង្គង់ស្រាំសងទៅវិញជង្គង់ជង្គង់អូយណែជង្គង់នេះរបស់សវិនអូដល់មេតបូលបាទគាត់ជើងក្រោមធាក់ឆ្វេងធាក់ឆ្វេងសងទៅវិញហើយស្រាំឡើងជង្គង់ស្រាំជង្គង់មុខជង្គង់ឆ្វេងសងជង្គង់ឆ្វេងបាទបំាយលើលឹងណរិទ្ធអូយម៉ែបាទហើយស្ដាមអូយ
មិនហើយបាទតាំងសីហា4ទៅរួចទេបាទ6 7រួចឬមិនរួចបាទ8 9អត់រួចទេបាទអូយបាទចូលចង់ដង្ហែមិនបាញ់មិញនេះបាទខ្ញុំបាទក៏មើលអត់ចង់ទាន់ណាបាទអីលើនេះបាទសូមឲ្យខាងបងប្អូនបច្ចេកទេសបាទជួយហាយឡៃតិចមកបាទឲ្យចំកន្លែងណាបាទធ្វើឲ្យសីហាបាទសម្រាក់ស្អាតបែបហ្នឹងបាទតំតាគេហៅថាមកទឹកកន្លះអាននំថាក៏ប្រហែលប្រហែលហើយបើកចំប្រហោងប្លប់មួយអឺសម្រាក់បន្តិចបាទចាំតែកន្លែងណាមិនចាំចាំកន្លែងជឺបាទហើយអរគុណបាទដល់វិជ្ជាប្រកម្លាំងខារបាខារបាអ្នកតស៊ូដ៏អស្ចារ្យអរគុណដល់តែបចង់អ៊ីជីតានគម្រប់អ៊ីជីតានផ្លាស់ប្ដូរជីវិតរបស់អ្នកពេលកាលាតាពេទឹកជាកម្មមាន10កំប៉ុងថ្មីត្រីខសញ្ញាមកុដភុជនីឋានស្ប៉ាក់អនធម្មណែងផលិតផលមីស្ទីនបាទកាលកោសុកបង្គោលក្រហមអាសុកសវិនបង្គោលខៀវនៅបង្គោលខៀវបោះបង់កាប់បង្គោលខៀវតាំងសីហាដោយតាំងសីហាបោះបង់នៅទឹកទី2អូយណែអូយចង្កុំឆ្វេងបាទលូកស្ដាំមកដែរបាទកណ្ដាប់ដៃបណ្ណា